បងប្អូនទាំងជនរស់ឡានរបស់ខ្ញុំនេះគឺ Foreign Raptor ឆ្នាំ2021បងណាចឹងថ្ងៃនេះគឺបងប្អូនយកមក CN ដើម្បីតឡើងជាមួយនឹងប្រព័ន្ធបច្ចេកវិទ្យាពីចង្ងាយ System Original បងណាតែឡានគាត់ថ្លៃកបងរដងតែងតែឃើញខ្ញុំបង្ហាញតាក់ទងមួយដុំប្រេកង់បងណាឡានគាត់គឺយកមានដាក់បន្ថែមដុំប្រេកង់ដែលសារឡានគាត់ណាគឺមានប្រេកង់433ស្រាប់អញ្ចឹងហងាយគាត់ប្រើអញ្ចឹងបងប្អូនដែលជិះ Raptor 021 22 19អញ្ចឹងគឺបងប្រើជាមួយនឹងសោ433ប្រាប់ឯងបងណាគ្រាន់តែសោ433យើងគឺអត់មានបជាបច្ឆេះទេគឺសោធម្មតាអញ្ចឹងបងអាចមកកលែកមើលទៅគឺសោបងខ្ញុំឲ្យបងចាក់ចំណាំមើលសោដែលមានប៊ូតុងតាឡុកអានឡុកតា2ហ្នឹងគឺប្រេកង់433ឯងបើមួយទៀតមានអាហុកសេកសលេងណាអាហ្នឹង315ឯងបងណាចោតងាយអីអត់ងាយអីពិបាកមើលគឺស្រួលមើលមែនតើអញ្ចឹងឡានគាត់គឺគាត់បានធ្វើការសែតបជាបច្ឆេះពីចងាយដែលគាត់មានប្រេកង់433នៅលើឡានស្រាប់ឯងអញ្ចឹងយើងអត់ចាំបាច់ដោះដូរដុំប្រេកង់ទេអញ្ចឹងសម្រាប់Raptor 022ចោះគឺបងចឡងតា Smart Key មកគឺអូខេបងណាអញ្ចឹងមកផ្លែទេហើយហើយសោនេះគឺសោស៊ីនរបស់ Ford តែម្ដងតនីជូនបងណាអញ្ចឹងសោ433អញ្ចឹងបងធ្លាប់លើឯងមាន433 86 8902ប៉ុន្តែបើសម្រាប់ Raptor 22ចោះគឺខ្ញុំអត់រីកមែនឲ្យដូរទៅ868ឬ902ឯងនាំច្នៃច្រើនអញ្ចឹងណានាំកែចុះកែឡើងអញ្ចឹងបងយកតា433ចឡងតា Smart Key មួយគឺអូខេតែម្ដងបងណាអញ្ចឹងតាក់តងជាមួយនឹង Smart Key ចាំឲ្យខ្ញុំបញ្ជាបច្ឆេះបងមើលនេះបងចឹងឡានគាត់នេះគឺ433អត់មានប្រេកង់បច្ចេកណា86 8902មានបងណាអញ្ចឹងតាក់តងជាមួយជាបច្ចេកនេះគឺ system scene បងណាអញ្ចឹងយើងចង់ប្លូតចង់នេះបងប្លូតវិញយើងចុច 2x យើងចង់បច្ចេកវិញនេះបងឃើញទេចឹងយកបច្ចេកណាសម្រាប់ឆ្នាំ2022ចុះបងឯងចង់ចុចម៉ាសាហ្នឹងចុច410ដងក៏បានដែរចុច D ប្លូតបច្ចេកប្លូតបានរហូតប៉ុន្តែសម្រាប់23គឺអត់បានទេណាបងគឺបានម្ដងតែ2ដងឯងចង់បច្ចេកទៀតចូលឡានអនឡាញបច្ចេកឡានហើយបានចេញមកវិញធ្វើបាន2ដងតែនេះអត់ទេណាបងឃើញខ្ញុំធ្វើ2ដងនេះបានទៀតបងណានិយាយទៅគឺប្រព័ន្ធដោះសេរីអូចិនគឺ smooth ល្អមែនតើបងណាអញ្ចឹងយើងប្លូតវិញឃើញទេបងឃើញទេប្លូតបច្ចេកអីគឺស្រួលមែនតើនេះបងបច្ចេកទៀតបងឃើញទេហើយតតងជាមួយតនាការខ្ញុំបញ្ជាក់ណាបើសិនជាបងអត់មានសោទៅចិត្តឬក៏បងអត់ unlock ណាអញ្ចឹងគេអាចចូលឡានបងបាននេះអញ្ចឹងបើសិនជាបងចង់ចូលឡានរុះតាតែបង unlock ហើយនឹងបងយកសោទៅនេះបងពេលដែលយើងមានសោបងឃើញកន្លោះហើយយើងចូលក្នុងឡានទៅយើងអាចបញ្ជាឡានយើងបានធម្មតាមកវិញឯងអញ្ចឹងតតងជាមួយតនាការគឺបងឃើញក្នុងឡាននេះនេះបងធូរតរាយpress start button អញ្ចឹងណាអញ្ចឹងយើងត្រូវទៀមទាចុចប៊ូតុង start មួយដោយសារអីឡានយើងបងណាគឺបើកអីក៏អត់បានណាចុចបើកទ្វារ lock unlock ដាក់លេខអីក៏បានអញ្ចឹងបងមិនបារម្ភទេថាគេចូលលួចឡានបងអីណាគឺអត់មានដំណើរការអីទាំងអស់លុះត្រាតែបងមានសោមកហើយបង press ប៊ូតុង start មួយមកនេះឃើញនេះបងដំណើរការមកធម្មតាវិញទាំងអស់អញ្ចឹងណាខ្ញុំបងតែអាចដាក់លេខដាក់អីទៅមុខបានមកឆ្លាញ់បងណាហើយចែកតទៅមួយដំណើរការហ្នឹងគឺបងអាច check មើលនៅក្នុងនេះបានគឺនៅក្នុង setting អញ្ចឹងបងអត់ស្រីណាស់អាចចូលទៅក្នុងនឹងបានទេបងណាអញ្ចឹងនេះចូលវា high call នេះមកនេះបង remote start បងឃើញទេអញ្ចឹងបានន័យថាបើបងត្រូវ tick បើបងអត់ tick បានន័យថាសោបងនេះគឺបជាបច្ចេកអត់បានទេណាបានតែ lock unlock ឯងអញ្ចឹងបងចុច system នឹងមួយមកហើយ climate control នេះបងត្រូវដាក់ auto ដើម្បីអីឲ្យពេលដែលយើងបជាបច្ចេកទៅតិចបងណាហើយតាក់ទងនីតិអញ្ចឹង5នាទី10នាទី15ពេលដែលយើងបជាបច្ចេកម្ដងឧទាហរណ៍យើងបជាហើយយើងអត់បានមកឡានយើងភ្លេចអញ្ចឹង5នាទី10នាទី15តាមបងកំណត់ហ្នឹងគឺវាអត់លុតខ្លួនឯង auto បន្តិចតែម្ដងមកណាអញ្ចឹងគេអត់លុចឡានយើងហើយក៏សុកសោអត់លុតអស់សាំងហើយអត់ទេគេមាននីតិកំណត់ហ្នឹង system scene របស់គេបងណាអញ្ចឹងគឺងាយស្រួលបងជួយប្រាបងនេះឡុកមកវិញមកចឹកបិទមកគឺហើយមកណាអញ្ចឹងងាយស្រួលមែនតើអញ្ចឹងបងប្អូនដែលមានបំណងចង់ធ្វើការសេតប្រព័ន្ធជាតិទឹកងាយមិនថាអូចិនមិនថាលេខចិនបងអាចរហូតស្គាល់បានបងណាជំនាញផលិតផលជូនតែម្ដងអរគុណ